សំណួរពីកៅពីជ័យលោកគ្រូខ្ញុំចង់ខ្លាយទៅជាអ្នកមានតើត្រូវធ្វើយ៉ាងណាបាទសំណួរនេះខ្លីប៉ុន្តែចម្លើយមិនខ្លីទេហើយខ្ញុំក៏មិនអាចឆ្លើយក្នុងរយៈពេលតែប្រមាណនាទីនេះអស់ដែរកុំថាឡើយប្រមាណនាទីបើទោះជាឆ្លើយក្នុងរយៈពេលមួយថ្ងៃក៏មិនអស់ដែរប៉ុន្តែយ៉ាងណាខ្ញុំគ្រាន់តែឆ្លើយគោលគោលតែប៉ុណ្ណោះដើម្បីឲ្យម្ចាស់សំណួរក៏ដូចជាបងប្អូនយកទៅគិតពិចារណានិងបំបែកដោយខ្លួនឯងសំណួរដែលសួរថាតើធ្វើយ៉ាងម៉េចដើម្បីខ្លាចជាអ្នកមានគាត់ចង់ខ្លាចជាអ្នកមានធ្វើយ៉ាងម៉េចដើម្បីខ្លាចជាអ្នកមានចំណុចទី1គឺយើងត្រូវបោះបំណងរបស់យើងទៅសិនបំណងយើងចង់ខ្លាចទៅជាអ្នកមានឲ្យពិតប្រាកដថាចង់ខ្លាចជាអ្នកមានអ្វីៗទាំងអស់ដែលអាចដំណើរការទៅបានគឺវាមានសកម្មភាពសកម្មភាពនោះត្រូវបានរុញច្រានចេញពីសេចក្តីប្រាថ្នាគឺបំណងយើងឈានជើងមកដល់ទីនេះក៏ដោយសារតែបំណងនេះហើយជំរុញឲ្យយើងឈានជើងមកដល់កន្លែងហ្នឹងមកដល់ពេលហ្នឹងបងប្អូនដែលកំពុងស្ដាប់ក៏ដូចគ្នាដោយសារតែបំណងបាននាំឲ្យយើងស្ដាប់ខ្ញុំដោយសារតែបំណងទើបនាំឲ្យខ្ញុំនិយាយគ្រាន់តែបំណងអាចនឹងខុសគ្នាហើយរូបមន្តវាតែមួយគ្រាន់តែបំណងខុសគ្នាគ្រប់ពេលវេលាដែលយើងចង់បានអ្វីមួយគឺវាត្រូវតែកើតចេញពីបំណងឥឡូវយើងចង់ខ្លាយទៅជាអ្នកមាននេះគឺជាបំណងនេះសូមដៅឲ្យបានច្បាស់លាស់កំណត់ឲ្យបានជាក់លាក់ចង់ខ្លាយទៅជាអ្នកមានតើជាអ្នកមានក្នុងកម្រិតណាជាអ្នកមានដែលលើខ្សែបន្ទាត់នៃភាពក្រីក្រឬក៏ជាអ្នកមានដែលមានប្រាក់ចាប់ពី1លានដុល្លារឡើងទៅឬចាប់ពី 1K 1000 ដុល្លារឡើងទៅ1000លានដុល្លារឡើងទៅឬក៏ប៉ុន្មាន100លានដុល្លារឡើងទៅឬក៏ប៉ុន្មាន10000លានដុល្លារមានការកំណត់ថាចង់ខ្លាចជាអ្នកមានខ្ទង់លានចង់ខ្លាចជាអ្នកមានខ្ទង់100លានចង់ខ្លាចជាអ្នកមានខ្ទង់1000លានចង់ខ្លាចជាអ្នកមានខ្ទង់10000លានហើយក៏មានការកំណត់ដែរថាចង់ខ្លាចទៅជាអ្នកមានក្នុងចំនួនកំណត់ជាក់លាក់ណាមួយមិនមែនជាចំនួនខ្ទង់ទេឧទាហរណ៍ថាចង់ខ្លាចទៅជាអ្នកមានខ្ទង់ចំនួនតួលេខ1000លានដុល្លារគត់ឧទាហរណ៍ថាអញ្ចឹងយើងកំណត់មកថាយើងចង់ខ្លាចទៅជាអ្នកមានតុងកម្រិតខ្ទង់លានឬក៏ចំនួនទឹកប្រាក់កំណត់ណាមួយដោយមិនត្រឹមតែជាការកំណត់នៅចំនួនទឹកប្រាក់ដែលយើងចង់ខ្លាចទៅជាអ្នកមានឬក៏ចង់ទទួលបាននោះទេប៉ុន្តែយើងក៏ត្រូវកំណត់ផងដែរថានៅអាយុប្រមាណឆ្នាំឬក៏កំណត់ថានៅឆ្នាំណាដើម្បីយើងទទួលបានឬក៏ឆ្នាំណាយើងទទួលបានប្រាក់ប៉ុណ្ណឹងការកំណត់យ៉ាងជាក់លាក់យ៉ាងច្បាស់លាស់យ៉ាងប្រកបវិជ្ជាបែបនេះគឺជាការដាក់លក្ខខណ្ឌដល់ខួរក្បាលរបស់យើងឲ្យផ្ដោតអារម្មណ៍គិតនិងធ្វើដំណើរទៅកាន់ចក្រភពទ្រព្យសម្បត្តិពិតប្រាកដមិនឲ្យមានចិត្តងាករេឆ្លេះឆ្លាទៅឆ្វេងទៅស្ដាំឬក៏មានចិត្តបែកសាយម្ដងចង់ទៅនេះម្ដងចង់ទៅនោះឬក៏ភ្លេចខ្លួនថាពេលវេលាណាដើរដល់ចំណុចណាឆ្នាំណាទទួលបានទ្រព្យសម្បត្តិកម្រិតណាឬក៏ជាការដាក់ឲ្យដឹងថាខ្លួននឹងមានផែនការចាំបាច់អ្វីខ្លះដែលត្រូវធ្វើដើម្បីទៅសម្រេចគោលដៅដែលជាទ្រព្យសម្បត្តិនេះដូច្នេះនៅត្រង់ចំណុចនេះយើងមិនចាំបាច់ខ្វល់ថាយើងមានសមត្ថភាពឬអត់ទេយើងមានរូបសម្បត្តិឬអត់ទេហើយក៏វាមិនពាក់ព័ន្ធទៅនឹងថាយើងមានអតីតកាលជានរណាហើយក៏មិនពាក់ព័ន្ធដែរថាពូជពងវងត្រកូលរបស់យើងជានរណាហើយក៏កុំខ្វល់ដែរថាឥឡូវនេះយើងមានលុយប្រមាណសេននៅក្នុងខ្លួនហើយក៏កុំព្រួយបារម្ភផងដែរថាតើយើងនឹងស្វែងរកសមត្ថភាពតាមរបៀបណាយ៉ាងណាឲ្យយើងមានគោលបំណងឬសេចក្តីប្រាថ្នាពិតប្រាកដសិនពីព្រោះគោលបំណងឬក៏សេចក្តីប្រាថ្នាពិតប្រាកដនេះហើយគឺជាប្រភពនៃធម៌ពលពិតប្រាកដរបស់យើងហើយតាមរយៈធម៌ពលពិតប្រាកដនេះហើយគឺអាចបង្កើតនៅផលិតផលដែលជាទ្រព្យសម្បត្តិពិតប្រាកដដល់យើងហើយបងប្អូនក៏មិនចាំបាច់ខ្វល់ថាតើយើងនឹងទៅបង្កើតទ្រព្យសម្បត្តិនោះតាមរបៀបណា
អ្វីពេលនេះដែលត្រូវគិតនោះគឺថាតើយើងចង់បានទ្រព្យសម្បត្តិនោះច្បាស់លាស់ជាក់លាក់ពិតប្រាកដហើយឬនៅបើយើងពិតជាចង់បានពិតប្រាកដច្បាស់លាស់ជាក់លាក់ក្នុងចិត្តហើយតាមរយៈធម្មពលឌួងចិត្តរបស់យើងវានឹងជំរុញរបើកនៅកមឬក៏ទ្វានៃឃ្លាំងទ្រព្យសម្បត្តិនោះចេញនោះគឺការកោះកកាយរកឲ្យឃើញនៅទ្រព្យសម្បត្តិដែលមាននៅក្នុងខ្លួនរបស់យើងថាទ្រព្យសម្បត្តិដែលមាននៅក្នុងខ្លួនរបស់យើងនោះគឺជាអ្វីទ្រព្យសម្បត្តិដែលមាននៅក្នុងខ្លួនរបស់យើងនោះគឺជាសមត្ថភាពដែលយើងនឹងនិយាយនៅពេលខាងមុខនេះឥឡូវបន្ទាប់ពីយើងបានកំណត់នៅសេចក្តីប្រាថ្នាដ៏ជាក់លាក់ថាយើងចង់ក្លាយជាអ្នកមានខ្ទង់កម្រិតប្រាក់ណាឬក៏ចំនួនណាមួយពិតប្រាកដច្បាស់លាស់ជាក់លាក់នៅឆ្នាំណាហើយចំណុចទី2គឺយើងត្រូវបង្កើតនៅផ្នែកគណិតជាអ្នកមានបើសិនជាការពីមុនមកយើងមានផ្នែកគណិតជាអ្នកក្រយើងត្រូវផ្លាស់ប្ដូរមកផ្នែកគណិតជាអ្នកមានប្រសិនបើការពីមុនមកយើងមិនទាន់មានផ្នែកគណិតជាអ្នកក្រឬក៏មិនទាន់មានផ្នែកគណិតជាអ្នកមានទេពេលនេះគឺជាពេលដែលយើងត្រូវផ្នែកត្រូវបង្កើតផ្នែកគណិតជាអ្នកមានដើម្បីយើងអាចផ្លាស់ប្ដូរជីវិតឬដើម្បីយើងអាចផ្លាស់ប្ដូរជីវភាពរបស់យើងបានគឺដំបូងបំផុតយើងត្រូវតែផ្លាស់ប្ដូរផ្នែកគណិតរបស់យើងជាមុនសិនពីមុនមកយើងធ្លាប់គិតដដែលឬពីមុនមកយើងមិនដែលគិតអំពីផ្លូវទ្រព្យសម្បត្តិឥឡូវនេះយើងផ្លាស់ប្ដូរការគិតរបស់យើងដោយផ្ដោតទៅលើទ្រព្យសម្បត្តិពីព្រោះបំណងរបស់យើងយើងចង់បានទ្រព្យសម្បត្តិតើផ្នែកគណិតជាអ្នកមានមានអ្វីខ្លះផ្នែកគណិតជាអ្នកមានហ្នឹងដែរខ្ញុំនិយាយថាសំណួរខ្លីប៉ុន្តែត្រូវឆ្លើយវែងផ្នែកគណិតជាអ្នកមានមានចំណុចជាច្រើនដែលត្រូវឆ្លើយប៉ុន្តែចំណុចគោលតែមួយគឺគណិតលុយគណិតលុយមិនមែនមានន័យថាជាសក្តីលោភលន់ទេគណិតលុយមានន័យថាគិតអ្វីៗឲ្យคล้ายទៅជាលុយគិតអ្វីៗឲ្យចេញទៅជាលុយបើទោះជាការរៀនសូត្រក៏រៀនសូត្រពាក់ព័ន្ធទៅនឹងលុយបើទោះជាការធ្វើការងារក៏ជាការធ្វើការងារពាក់ព័ន្ធទៅនឹងស្ថិរភាពនៃលុយបើទោះជាការធ្វើជំនួញក៏ជាការធ្វើជំនួញដែលតាក់ទងទៅនឹងការកសាងមូលដ្ឋានគ្រឹះនៃលុយហើយដើម្បីឲ្យយើងមានផ្នត់គណិតជាអ្នកមាននេះគឺយើងត្រូវតែខិតខំប្រឹងប្រែងសិក្សារៀនសូត្របូមយកឲ្យបាននៅចំណេះដឹងហិរញ្ញវត្ថុនៅក្នុងចំណេះដឹងហិរញ្ញវត្ថុទាំងអស់នោះយើងនឹងបានដឹងអំពីរបៀបនៃការវិនិយោគផ្សេងៗទៀតពីព្រោះហិរញ្ញវត្ថុមានការពាក់ព័ន្ធគ្រប់យ៉ាងទាំងអស់នៅក្នុងសេដ្ឋកិច្ចវាពាក់ព័ន្ធនឹងលុយវាពាក់ព័ន្ធនឹងបំរែបំរួលលុយវាពាក់ព័ន្ធទៅនឹងការបង្វិលលុយវាពាក់ព័ន្ធទៅនឹងអាជីវកម្មវាពាក់ព័ន្ធទៅនឹងការវិនិយោគវាពាក់ព័ន្ធទៅនឹងធនធានទាំងឡាយនៅលើផែនដីនៅក្នុងសង្គមវាពាក់ព័ន្ធទៅនឹងធនធានទាំងឡាយដែលកំពុងប្រើប្រាស់វាពាក់ព័ន្ធដំណើរការនិងមធ្យោបាយនៃការរស់នៅនិងប្រើប្រាស់ជីវិតនៅក្នុងសង្គមវាពាក់ព័ន្ធទៅនឹងពន្ធវាពាក់ព័ន្ធទៅនឹងច្បាប់វាពាក់ព័ន្ធទៅនឹងនយោបាយថ្នាក់ជាតិវាពាក់ព័ន្ធទៅនឹងនយោបាយអន្តរជាតិលក្ខនឹងលក្ខនៅពេលដែលយើងផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងពីការដកជាប់នៅផ្នត់គំនិតជាអ្នកក្រឬក៏ពីផ្នត់គំនិតផ្សេងៗមកជាផ្នត់គំនិតអ្នកមានហើយពេលនោះយើងនឹងសម្លឹងឃើញថាលុយពិតជាមានសារៈសំខាន់ក្នុងសម័យកាលដែលគេចាយលុយហើយបើលុយមានសារៈសំខាន់ក្នុងសម័យកាលដែលគេចាយលុយយើងនឹងឲ្យតម្លៃទៅលើលុយហើយយើងនឹងគិតគូរអំពីរបៀបរបបនៃការរកលុយហើយចំណុចទី3គឺជាចំណុចដែលយើងនឹងកសាងប្រភពលុយនឹងឯងចំណុចទី3គឺដើម្បីយើងក្លាយទៅជាអ្នកមានគឺយើងត្រូវតែមានសមត្ថភាពរកលុយដែលសមត្ថភាពរកលុយនោះវាអាចកើតចេញពីសមត្ថភាពជំនាញឬវាអាចកើតចេញពីសមត្ថភាពនៃចំណេះដឹងបានសេចក្តីថាបងប្អូនចេះមួយណាក៏បានយើងអាចខំកសាងសមត្ថភាពជំនាញក៏បានយើងអាចខំកសាងសមត្ថភាពចំណេះដឹងក៏បានប៉ុន្តែទោះជាយ៉ាងណាក៏ដោយសមត្ថភាពទាំងពីរនេះ
គឺជាសមត្ថភាពដែលអាចរកលុយបានគ្រាន់តែថាសមត្ថភាពជំនាញអាចឲ្យយើងរកលុយបានដោយការហត់នឿយចំណែកសមត្ថភាពចំណេះដឹងអាចឲ្យយើងរកលុយបានប្រកបដោយភាពឆ្លាតវៃមនុស្សជាទូទៅគឺកសាងសមត្ថភាពជំនាញដើម្បីរកលុយសិនបន្ទាប់មកគេចាប់ដើមកសាងសមត្ថភាពចំណេះដឹងដើម្បីពង្រឹងសមត្ថភាពនៃការរកលុយរបស់គេនិងពង្រីកសមត្ថភាពនៃការរកលុយរបស់គេឲ្យបានកាន់តែច្រើនបន្ទាប់ពីយើងបានកំណត់ថាយើងចង់ក្លាយទៅជាអ្នកមានហើយបន្ទាប់ពីយើងបានកំណត់ថាយើងផ្លាស់ប្ដូរផ្នត់គំនិតផ្សេងៗមកជាផ្នត់គំនិតអ្នកមានហើយនោះយើងនឹងអាចកំណត់ឃើញថាយើងគួរតែក្លាយទៅជាអ្នកមានតាមឱកាសណាឬក៏ក្លាយទៅជាអ្នកមានក្នុងវិស័យណាបើយើងបានកំណត់ឃើញថាយើងចង់ក្លាយទៅជាអ្នកមានតាមវិស័យណាហើយយើងត្រូវតែកសាងសមត្ថភាពទៅក្នុងវិស័យហ្នឹងឲ្យកើតទៅជាសមត្ថភាពពិតប្រាកដបើយើងឧទាហរណ៍ថាយើងចង់ក្លាយជាអ្នកមានតាមរយៈវិស័យកសិកម្មអញ្ចឹងយើងត្រូវកសាងសមត្ថភាពរបស់យើងផ្នែកកសិកម្មបើយើងចង់ក្លាយទៅជាអ្នកមានក្នុងវិស័យអចលនទ្រព្យនោះយើងនឹងកសាងសមត្ថភាពក្នុងវិស័យអចលនទ្រព្យពេលដែលយើងកសាងសមត្ថភាពបានហើយយើងត្រូវបញ្ចូលសមត្ថភាពនោះកសាងសមត្ថភាពបានហើយមិនទាន់ប្រកាសថាអាចក្លាយជាអ្នកមានឡើយទេគឺយើងត្រូវតែបញ្ចូលសមត្ថភាពរបស់យើងនោះទៅឲ្យទៅជាអាជីវកម្មតិចកសាងបានសមត្ថភាពអ្វីមួយក្នុងការធ្វើអ្វីមួយហើយគ្រាន់តែធ្វើចែកគ្នាហ្វ្រីគ្រាន់តែធ្វើលេងក្នុងលក្ខណៈតូចតាចគ្រាន់តែធ្វើលេងក្នុងលក្ខណៈការស៊ីឈ្នួលគេគ្រាន់តែធ្វើលេងក្នុងលក្ខណៈជាបុគ្គលជាឯកជនដោយមិនបានបញ្ចូលវាទៅក្នុងអាជីវកម្មទេប្រកាសជាយើងមិនអាចកសាងទ្រព្យសម្បត្តិបានយ៉ាងលឿនលយនោះទេថាដើម្បីឲ្យយើងក្លាយជាអ្នកមានឬក៏រកលុយបានច្រើនឆាប់រហ័សនោះគឺយើងត្រូវតែបង្កើតប្រព័ន្ធលក់យកសមត្ថភាពរបស់យើងទៅលក់មិនមែនយកសមត្ថភាពរបស់យើងទៅលក់ដុលទេយកសមត្ថភាពរបស់យើងទៅបង្កើតផលិតផលឬសេវាកម្មហើយដាក់បញ្ចូលទៅក្នុងអាជីវកម្មដែលមានលក្ខណៈជាប្រព័ន្ធគឺត្រូវតែបង្កើតប្រព័ន្ធលក់ព្រោះប្រព័ន្ធលក់នឹងនាំឲ្យមានការលក់ដោយស្វ័យប្រវត្តិទៅគ្រប់ច្រកល្ហកទៅទីឆ្ងាយបានប្រព័ន្ធលក់ហ្នឹងគឺអាចនឹងនាំផលិតផលឬសេវាកម្មរបស់យើងទៅដល់ជុំវិញផែនដីទៀតផងមានន័យថាការលក់ជាលក្ខណៈសកលបើយើងរៀនទៅមានសមត្ថភាពហើយយើងកសាងខ្លួនយើងមានសមត្ថភាពពេញលេញហើយស្រាប់តែយកសមត្ថភាពនោះទៅធ្វើការងារឲ្យគេអត់ខ្លាចជានមានបានទេឬក៏ស្រាប់តែយកសមត្ថភាពនោះទៅធ្វើការងារដោយខ្លួនឯងត្រឹះក៏មិនអាចខ្លាចជានមានបានដែរប៉ុន្តែត្រូវយកសមត្ថភាពនោះទៅបង្កើតជាអាជីវកម្មដែលមានលក្ខណៈជាប្រព័ន្ធដែលមានទាំងប្រព័ន្ធខាងក្នុងដែលមានទាំងប្រព័ន្ធខាងក្រៅកាលណាប្រព័ន្ធខាងក្នុងដំណើរការបានល្អដោយស្វ័យប្រវត្តិហើយបង្កើតប្រព័ន្ធខាងក្រៅដើម្បីបូមលុយចូលពីគ្រប់ទិសទីមកដោយស្វ័យប្រវត្តិដោយសារថាសម័យនេះគឺជាសម័យបច្ចេកវិទ្យាដូច្នេះហើយយើងទៅរកលុយនៅក្រៅប្រព័ន្ធវាជារឿងដែលពិបាកសម័យនេះលុយស្ថិតនៅក្នុងបច្ចេកវិទ្យាបើយើងមិនបានបញ្ចូលអាជីវកម្មឬក៏ផលិតផលរបស់យើងឲ្យចូលទៅក្នុងបច្ចេកវិទ្យាទេប្រកាសជាយើងត្រូវត្រងយកលុយពីអតិថិជនដែលមិនប្រើបច្ចេកវិទ្យានោះគឺជាអតិថិជនដែលគាត់អាចនឹងមានលុយតិចតួចឥឡូវអ្នកមានលុយធំគឺគេស្គាល់បច្ចេកវិទ្យាហើយផ្នែករបស់គេតែងសម្លឹងមើលបច្ចេកវិទ្យាដៃរបស់គេកាន់បច្ចេកវិទ្យាអញ្ចឹងយើងត្រូវតែបង្កើតផលិតផលទាំងឡាយណាដែលអាចដាក់បញ្ចូលដាក់លក់នៅលើអនឡាញបានក្នុងន័យនឹងដែរគឺថាក្នុងន័យលក់ឲ្យបានច្រើនសម័យកាលនេះត្រូវតែលក់តាមបច្ចេកវិទ្យាអញ្ចឹងហើយតើតើយើងលក់បានច្រើនណាបានយើងដើរទៅដល់ផែនការកំណត់របស់យើងដែលថាយើងចង់ក្លាយជាអ្នកមានតាមកម្រិតណាខ្ទង់លៀន
ខ្ទង់100លានខ្ទង់1000លានខ្ទង់10000លានបើយើងចង់ខ្លាចជាអ្នកមានកន្តធំត្រូវបង្កើតប្រព័ន្ធលក់របស់យើងហ្នឹងឲ្យបានកន្តធំឥឡូវនេះរឿងប្រព័ន្ធលក់ខ្ញុំសន្មតថានិយាយត្រឹមប៉ុណ្ណឹងខ្ញុំនឹងនិយាយចំណុចបន្តទៀតពីព្រោះប្រព័ន្ធលក់នេះយើងនិយាយមិនអស់ទេយ៉ាងណាយើងគ្រាន់តែដឹងគោលបែបនេះហើយបើយើងបើកអាជីវកម្មយើងត្រូវហៅបច្ចេកវិទ្យាមកប្រាប់អំពីកិច្ចការងាររបស់យើងទាំងឡាយឲ្យគេបានដឹងបានយល់បានស្គាល់ហើយឲ្យគេសរសេរប្រព័ន្ធខាងក្នុងមួយដើម្បីឲ្យមានលំហការងារដើរដោយស្វ័យប្រវត្តិបន្ទាប់មកទៀតយើងបង្កើតហៅអ្នកបច្ចេកវិទ្យាមកបង្កើតប្រព័ន្ធលក់តាមបច្ចេកវិទ្យាហើយប្រព័ន្ធលក់តាមបច្ចេកវិទ្យានោះគឺជាប្រព័ន្ធដែលធ្វើឲ្យអាចបូមលុយពីមហាជនយ៉ាងងាយស្រួលដល់ដៃគាត់ដែលគាត់មិនពិបាកក្នុងការទិញហើយគាត់នៅកន្លែងណាក៏គាត់អាចទិញបានគាត់គ្រាន់តែបញ្ចូលលុយនឹងចូលមកក្នុងឃ្លាំងលុយរបស់យើងនោះគឺជាការស្រេចឥឡូវចំណុចទី4ឧបមាថាយើងបង្កើតប្រព័ន្ធលុយហើយយើងរកលុយបានហើយយើងត្រូវធ្វើម៉េចទៀតយើងត្រូវតែមានសមត្ថភាពគ្រប់គ្រងលុយនឹងការគ្រប់គ្រងលុយមិនមែនមានន័យថាគ្រាន់តែធ្វើឲ្យវាគង់វង្សទេប៉ុន្តែការគ្រប់គ្រងលុយបានសេចក្តីថាយកលុយនោះដែលយើងរកបានទាំងប៉ុន្មាននោះយកមកជំនួយដល់យើងគឺវាឲ្យវាធ្វើការឲ្យយើងវិញយើងពីដើមឡើយគោលការណ៍ទី3នេះគឺយើងបង្កើតសមត្ថភាពហើយយើងបញ្ចូលសមត្ថភាពរបស់យើងនឹងទៅក្នុងប្រព័ន្ធលក់ដើម្បីលក់បានច្រើនក្រោយពេលយើងលក់បានលុយហើយយើងត្រូវមានសមត្ថភាពមួយទៀតគឺសមត្ថភាពគ្រប់គ្រងលុយសមត្ថភាពគ្រប់គ្រងលុយនោះវារិតតែត្រូវឲ្យយើងចេះដឹងអំពីចំណេះដឹងហិរញ្ញវត្ថុចេះដឹងចំណេះដឹងហិរញ្ញវត្ថុយើងគ្រប់គ្រងលុយបានល្អនិងមានប្រសិទ្ធភាពហើយនៅក្នុងការគ្រប់គ្រងលុយនឹងដែរវាមិនមែនមានន័យថាត្រឹមតែគ្រប់គ្រងលុយទេវាមានន័យថាត្រូវបង្កើតលុយថែមទៀតក្នុងនោះហើយធ្វើម៉េចដើម្បីយើងអាចបង្កើតលុយបានដើម្បីយើងបង្កើតលុយបានតើតើយើងមានចំណេះដឹងលុយនឹងឯងយកលុយដែលបានទឹកប្រមាណមកយកទៅវិនិយោគយកទៅទិញទ្រព្យទាំងអស់យកទៅទិញទ្រព្យទាំងអស់យកទៅទិញទ្រព្យមានតែការទិញទ្រព្យទេបានទ្រព្យនឹងវាភ្ញាស់កូនចៅទ្រព្យមកឲ្យយើងកាន់តែច្រើនថែមទៀតដែលវាធ្វើឲ្យប្រភពប្រាក់ចំណូលរបស់យើងមានស្ថិរភាពហើយនៅពេលដែលប្រភពប្រាក់ចំណូលរបស់យើងវាមានស្ថិរភាពនេះបានគេហៅថាយើងជាអ្នកមានពិតប្រាកដបើសិនជាយើងគ្រាន់តែមានលុយយើងអាចនឹងចាយអស់បើយើងបើអាជីវកម្មរបស់យើងវាអត់ដើរទៀងទាត់គឺវាអត់មានស្ថិរភាពទេថ្ងៃណាមួយយើងប្រឈមហានិភ័យថ្ងៃណាមួយយើងអាចមានបញ្ហាប៉ុន្តែបើយើងរកលុយបានមកហើយយើងយកលុយនោះទៅបង្កើតលុយឲ្យបានកាន់តែច្រើនទិសច្រើនវិស័យទៀតដែលជាការបង្កើតប្រភពលុយដើម្បីឲ្យកើតកូនចៅលុយជាបន្តបន្ទាប់យ៉ាងច្រើនស្ញេះស្ញើនោះនាំឲ្យយើងមានស្ថិរភាពហិរញ្ញវត្ថុដល់ពេលយើងមានស្ថិរភាពហិរញ្ញវត្ថុហើយចំណុចទី5ដែលយើងត្រូវធ្វើគឺការប្រើប្រាស់លុយនោះឲ្យបានជាប្រយោជន៍ណាបើយើងរកលុយមកបានដែលមានស្ថិរភាពហើយយើងអត់ចេះចាយយើងអត់ប្រើប្រាស់វាដូចជាគ្មានន័យអីទេអញ្ចឹងយើងប្រើប្រាស់យ៉ាងម៉េចយើងប្រើប្រាស់ដើម្បីភាពសប្បាយរីករាយរបស់យើងមួយចំណែកយើងប្រើប្រាស់ដើម្បីធ្វើបុណ្យធ្វើទានឬក៏សកម្មភាពសង្គមឬក៏ជាសកម្មភាពមនុស្សធម៌ឬក៏ជាផលតបស្នងសងគុណទៅដល់មនុស្សទៅដល់ប្រទេសជាតិទៅដល់មាតុភូមិទៅដល់បរិស្ថានដើម្បីឲ្យមានការរក្សានៅបរិស្ថានបានល្អឬក៏ដើម្បីកើតជាប្រយោជន៍ផ្សេងទៀតដើម្បីកើតជាប្រយោជន៍ផ្សេងទៀតឲ្យបាន